ra form mình lượm riêng ta lên tay này thì bôi phụ bằng màu đầu con sò đi thâu múa dạ mascanya lượm riêng chẳng cần bên năng chơi năng chặt masca pratana trai bạn lượm riêng đi thọ tay Namo tassa bhagavata arahato samma sambuddhassa namo tassa bhagavata arahato samma sambuddhassa Rì kệ rì giá nạp ma sạc cát vai bằng cung này nhóm bà khả rôn na chô miên đo miên bà phía ong nô bà ong chia bà ra hòn đọc ra xa trôn tra thân nơi nhấy nhật thoa tầm buôn đôi bà phê chăm phua bà ong en miên cửu a cha na bà đài bà ong đài cả na sông masga các thầy một cùng pratana trai là sẽ group là sẽ có cái sắc cả sông masga các thầy một cùng và sang era group ang sông cả nhà group cái tâm buông bàn các một cả sắc xã về riêng về thon chân đá group rap an cô cả na để miền dục group ang sẽ ra phô nhân nhung thung ngọc này chân miền đất ca bạn nên muốn được chơi mà bạn riêng bạn sắc xả thì đừng sự cái đây này mê riêng này chỉ to tới bạn sẽ trong này để cả chất từng trong ra hay tệ và nhã tam sẽ đây thô đây hai riêng bạn sắc xả bạn khả năng phải chơi tỷ buôn khi để bị đường bị thay chất năng này để thay cắt lại để chẳng là hay thay bớt tới chẳng là năng thế tổng đường bị thay chất tại miền mà hai thời gian miền là cả miền bé chẳng là tại riêng chẳng là tại sắc xả chẳng về bản chỉ cả chất đằng chúng đằng tới khả năng cái đây này có thọ tam đề phải sama samput bang trong các sầm đài năng này thọ đã bang trong sầm đài năng nhưng riêng tại dân sắc xa tới các bạn nằm giật máu và bật bạn đi bạn thì vật riêng về rừng về thay chất có phải giao đậm bây dân bạn đừng đi cả và bật tới nó bỏ chất này cho tệ tông tới cho mưa nắng ở rộng và này bật tới cho tệ tông nắng ở rộng đời miền ở rộng tới chất cả làng bàn và chẳng chất cả láng mình men thà mình miền ở rộng thì bà phải đăng thấy chất group đuống cứ cả láng từ miền tuần này tí không cả đang ở rộng vì thay chất đây là bật tới cho phần tọp này vì chân mà đuông tới chân mà đuông để cả từ rười nó có bật tới đâm bay về giao trong cả tăng này ở rộng nội anh đây này thả ở rộng nắng đại bảo làm mặt tới rắm trong đây thà chế tì tàu và chân chế đất sắc rắm đòi thà vì mình chế sạch mình chế bốc cô của họ frustray bà phải chết nhường kỳ nó thì rắm cứ chỉ sự việc mà giá khăn tại trời chết đằng tại phần đó đừng anh ao chung một thà rắm rắm mình nắng chân tệ chất tàng này chẳng để tao nào rắm cứ thăm chết để trời chất đằng và được chất cả láng đằng này vào thổ nè từ đó bỏ ná bỏ đuổi cái thả rắm tam pleu này này và còn lăng tam pleu này và bật tới tam chặt hộ thuê nó và bật tới đó là thả từ nhang vị thầy chất ở cát làng bà cái tay chế chặt hộ thuê ra vị thầy những cái tông này rắm được còn tam pleu này cứ rụp vào rắm bạn đào bò xem để dừng bạn khơi bạn đằng đó tam pleu này cái sát đèn ban sắc xa bạn áo rôm được nòng đây sẽ cái đây này thoa tới
វាមានការប្រកាន់ដោយសម្គាល់ថាឃើញជាសត្វឃើញជាប្រុសឃើញជាស្រីឃើញជាអ្នកនេះឃើញជាអ្នកនោះហ្នឹងហើយតាមសភាវៈពិតអ្វីដែលចិត្តដឹងអ្វីដែលចក្ខុវិញ្ញាណធ្វើទស្សនកិច្ចឃើញគឺមិនមែនឃើញប្រុសមិនមែនឃើញស្រីទេហើយក៏មិនមែនជាការឃើញកុហកបច្ចិតដែរបាទចក្ខុវិញ្ញាណដឹងធ្វើកិច្ចដោយទស្សនកិច្ចឃើញគឺឃើញត្រឹមតែរូបារម្មណ៍ប៉ុណ្ណោះឃើញតែបរមត្ថដែលជាសភាវៈមានពិតហើយមិនមែនជាសត្វតែពេលយើងមកសិក្សាអប់រំអញ្ចឹងទៅដើម្បីអីដើម្បីការដកទៅការប្រកាន់ណាថាយើងជាអ្នកឃើញនៅរបស់នេះរបស់នោះហើយទីមួយដកប្រកាន់ថាខ្លួនយើងអ្នកឃើញសភាវៈពិតវាអត់មានយើងអ្នកឃើញអារម្មណ៍ហ្នឹងទេគឺចក្ខុវិញ្ញាណដែលធ្វើកិច្ចឃើញអារម្មណ៍តាមផ្លូវភ្នែកចក្ខុវិញ្ញាណចិត្តជាដើមណាចង់យើងនិយាយប៉ុន្តែខាងនេះនិយាយចំពោះតែចក្ខុវិញ្ញាណចាគឺចក្ខុវិញ្ញាណហ្នឹងទេដែលធ្វើកិច្ចឃើញអារម្មណ៍តាមផ្លូវភ្នែកតែប៉ុណ្ណោះហ្នឹងហើយវាអត់មានយើងអ្នកឃើញហើយទាំងអារម្មណ៍ដែលយើងឃើញថាជាសត្វជាបុគ្គលនោះក៏វាអត់មែនដែរដែលឃើញនោះគឺត្រឹមតែរូបារម្មណ៍អានេះឯងដែលថាមកฝึกហាត់អប់រំហើយជាយើងមានស្មារតីទៅធ្វើឲ្យធូរស្រាលក្នុងចិត្តដោយការមិនប្រកាន់ណាដោយការឃើញនៅសច្ចៈពិតហ្នឹងឃើញធម៌ពិតឃើញទូធម្មៈដែលកំពុងកើតទៅហ្នឹងទាំងអារម្មណ៍ដែលយើងថាយើងឃើញហ្នឹងក៏ត្រឹមតែជារូបអារម្មណ៍ជាបរមត្ថមិនសត្វមិនបុគ្គលហើយអ្នកដែលដឹងនៅអារម្មណ៍ហ្នឹងក៏ដោយថាយើងសន្មតថាយើងដឹងតែដោយសភាពពិតយើងមានបញ្ញាពិចារណាទៅអាតួដែលដឹងអារម្មណ៍ហ្នឹងគឺត្រឹមតែចក្ខុវិញ្ញាណចិត្តជាដើមហ្នឹងចិត្តដែលកើតឡើងធ្វើកិច្ចដឹងនៅអារម្មណ៍ឃើញនៅអារម្មណ៍ទាំងអស់នោះវាអត់មានយើងទេចឹងបរមត្ថវាធ្វើតួនាទីរបស់បរមត្ថតែប៉ុណ្ណោះគឺចិត្តធ្វើតួនាទីរបស់ចិត្តគឺដឹងអារម្មណ៍តែប៉ុណ្្នឹងឯងវាអត់មានថាយើងទៅជាអ្នកដឹងអារម្មណ៍ទេបាទនេះដែលយើងមានឱកាសមានពេលទៅរៀនមកសិក្សាអប់រំហ្នឹងឯងគេហៅថាអប់រំចម្រើននៅសតិប្បដ្ឋានអីចឹងណាបាទដើម្បីបានការចេះដឹងប្រទៅបានជាប្រយោជន៍បាទបានជាការចម្រើននៅការអប់រំតិបញ្ញាស្មារតីដល់ការចាប់ដកនៅការប្រកាន់ឲ្យរួចផុតទៅថាវាមិនមែនជាប្រុសជាស្រីជាយើងជាគេជាកុហកជាបាបចិត្តនៅក្នុងអារម្មណ៍ហើយដឹងធម្មជាតិដែលដឹងអារម្មណ៍នោះបាទអារម្មណ៍ក៏ជាធម្មៈក៏ជាធម្មជាតិតួដែលដឹងអារម្មណ៍ក៏ជាតួធម្មៈជាធម្មជាតិវាអត់មានជាសត្វជាបុគ្គលជាប្រុសជាស្រីទេអញ្ចឹងធម្មៈកើតឡើងប្រព្រឹត្តទៅធ្វើកិច្ចដឹងនៅធម្មៈដែលកំពុងមានកំពុងប្រកបតែប៉ុណ្ណោះបាទអញ្ចឹងធម្មៈហ្នឹងដោយអត្ថថាមិនមែនសត្វមិនមែនបុគ្គលបាទในការដំណឹកញោមក្នុងចំណែកហ្នឹងណាបាទតែយើងមានឱកាសមានពេលទៅយើងបានមករៀនមកសិក្សាហ្នឹងទៅបាទបានជាចំណែកនៃការចេះដឹងចម្រើននៅបញ្ញាស្មារតីដល់គ្នានេះរំលឹកពីរឿងថាយើងរៀនវិថីចិត្តដើម្បីមកអប់រំជីវិតប្រកបដោយក្នុងការរស់នៅប្រចាំថ្ងៃណែឯងដើម្បីឲ្យត្រឹងនឹងមានសតិជាប់ប្រកបទៅដោយបញ្ញាជាមួយនឹងអារម្មណ៍ដែលវាមកប្រកបតាមទ្វារភ្នែកទៅជាច្រមុះអណ្ដាតហើយនឹងរូបរាងកាយរបស់យើងនេះដែលអារម្មណ៍វាមកប្រកបយើងត្រូវតែមានស្មារតីដឹងណាឃើញដោយអំណាចការរលឹកបាននៃសតិដឹងច្បាស់ដោយបញ្ញាថានឹងត្រឹមតែជាសភាវៈនៃបរមត្ថគឺអារម្មណ៍ដែលប្រកបតាមផ្លូវនោះតែប៉ុណ្ណោះបញ្ញាឃើញច្បាស់ថាអារម្មណ៍នោះចិត្តធម្មៈដែលចិត្តដែលដឹងអារម្មណ៍នោះមិនមែនសត្វទេឬក៏ឃើញថាអារម្មណ៍នោះហើយនឹងតួចិត្តដែលកើតឡើងដើម្បីដឹងអារម្មណ៍នោះក៏ស្ថិតនៅក្នុងអំណាចនៃសភាពបន្ទាងកើតឡើងហើយក៏មានការរលត់ទៅវិញជាធម្មតាបាទកើតឡើងហើយក៏តែមានការអស់ទៅសូន្យទៅជាធម្មតានេះឯងដែលយើងយកបញ្ញាហ្នឹងមកសិក្សាហើយបានយល់អំពីសច្ចធម៌ទៅយើងស្រាលដោយការមិនចាប់ប្រកាន់ទៅធម៌ទាំងឡាយនេះមានរូបសម្លេងក្លិនរសផតពៈហ្នឹងឯងថាជាខ្លួនជារបស់ខ្លួនហើយខ្លួនអ្នកដឹងនៅរូប
សម្លេងក្លិនរសហត្ថពៈនឹងទៀតផងយើងដកការប្រកាន់នឹងចេញបានបាទអស់ទៅពីសន្តានរបស់យើងនឹងបាននេះព្រោះការបានមកសិក្សាធម្មៈណាដូចយើងមករៀនអភិធម្មនេះបាទក៏ដើម្បីដកនៅការប្រកាន់នឹងឯងណាបាទកុំឲ្យទៅយល់ថាវាជាយើងជារបស់យើងអីបាទក្នុងចំណែកទាំងអស់ហ្នឹងនេះដែលយើងមានឱកាសមានពេលទៅយើងបានមករៀនបាទទាំងអស់គ្នារំលឹកជាធម៌អាអីខ្លះប៉ុណ្ណឹងទេប្រយោជន៍នៃការរៀនចិត្តចិត្តសក្រូបរៀនបរមត្តត្រូវតែមកស្គាល់បរមត្តទៅតាមសេចក្តីពិតបាទដែលកំពុងមានកំពុងប្រកបនឹងយ៉ាងណាក៏យើងត្រូវតែមករៀនទៅមកសិក្សានឹងអីទៅបាទវាឃើញតែជាតួធម៌ហ្នឹងវាមានពិតប្រកបហ្នឹងឯងមិនមែនជាយើងជាអីទេបាទនឹងក៏សរុបមកមានប្រមាណប៉ុណ្ណឹងបាទតោះទៅយើងមានឱកាសមានពេលយើងមកមើលរៀនយ៉ាងតពីម្សិលមិញអីយើងបានអธิบายបញ្ចប់ទៅតនៅក្នុងវិសយប្រវត្តិទេដែលប្រព្រឹត្តទៅក្នុងបញ្ចទ្វាបាទតាមបញ្ញទ្វាយើងបានអธิบายចប់ហើយហើយទៅនេះយើងនឹងបានមកសិក្សារៀនហើយនឹងបន្តទៅទៀតបាទចាប់តតងទៅនៅក្នុងអារម្មណ៍ដែលជាប្រភេទវិភូតារម្មណ៍និងអវិភូតារម្មណ៍ដែលជាអារម្មណ៍ទៅតាមប្រកបតាមមโนទ្វាណាបាទហើយចំណែកវិសយប្រវត្តិ4ខាងដើមដែលយើងកត់ហ្នឹងមានអតិមហន្តារម្មណ៍អារម្មណ៍ដែលប្រកបច្បាស់ក្រៃលែងហើយនឹងមហន្តារម្មណ៍បាទអារម្មណ៍ដែលកត់ច្បាស់បរតារម្មណ៍អារម្មណ៍តូចអតិបរតារម្មណ៍គឺថាអារម្មណ៍ដែលតូចក្រៃលែងហ្នឹងបាទតូចបំផុតណាអាហ្នឹងយើងក៏ឃើញថាយើងបានរៀនបានសិក្សាទៅយើងបានកត់ទៅតាមហ្នឹងបាទនេះតែយើងមានឱកាសមានពេលបាទអញ្ចឹងយើងមកមើលតទៅទៀតទៅទៅវិភូតារម្មណ៍យើងក៏ធ្លាប់បានកត់ខ្លះហើយកាលពីខាងដើមណាបាទកាលពីកត់ពីដើមធ្លាប់រួមក្នុងបរិច្ឆេទទី4ហ្នឹងខាងដើមបាទយើងមកដល់ចំណុចនេះយើងអានណាបាទបើថាវិភូតារម្មណ៍និងអវិភូតារម្មណ៍វិរៈដែលមានជាវនៈជាកាមាវចរៈបរតៈជាវនៈវិរៈណានឹងថាបរតៈជាវនៈវិរៈបរតៈក្នុងនេះមិនដែលវាតូចណាគឺថាតូចក្នុងនេះខ្ញុំនិយាយថាចិត្តធម្មតាអត់បានមានជាតិមានអីចឹងណាបាទវិធីនោះសម្រាប់តទៅនឹងវិធីដែលគល់មិនមានជាតិមានអីទេតែអារម្មណ៍ក៏នៅតែក្នុងប្រភេទវិភូតារម្មណ៍និងអវិភូតារម្មណ៍បាទវិរៈដែលមានជាវ័នជាកាមាវចរៈណាបរតៈជាវនៈវិរៈគេហៅអញ្ចឹងបាទប្រសិនបើវិភូតារម្មណ៍មកដល់កន្លងដោទ្វាបន្តអំពីនោះទៅការមានការរលត់ទៅនៃភវង្គចលនៈមโนទ្វារាវចនៈនិងជាវ័ននិងជាវនៈហើយវិបាកតទាលំបណៈប្រមែងប្រព្រឹត្តទៅបន្តពីនោះទៅក៏មានការធ្លាក់ចុះកាន់ភវង្គតែក្នុងអវិភូតារម្មណ៍ការមានការរលត់ទៅនៃជាវនៈហើយនឹងមានតែការធ្លាក់ចុះកាន់ភវង្គតែម្យ៉ាងមិនមានការកើតឡើងនៃតទាលំបណៈទេបាទនេះជាចំណុចចាប់ផ្ដើមដំបូងណាបាទហើយយើងមានឱកាសមានពេលយើងមករៀនណាចាំតែហ្នឹងបាទអរគ្នាចំណុចដែលយើងចាប់ផ្ដើមហើយយើងត្រូវចំណាំបាទត្រូវចាំបណ្ដុត
ta sẽ đi dân chân nắm thế tôi đang về phu ta rằm đấy cái phu ta rằm được đào cần lông đầu thuyền này nè thì mà có cả ta tu mà nó đào đầu thuyền những rằm tôi mà có đào cần lông thuyền nè bạn mới chỉ hai đây nhang chất ở bậc bậc thượng bạn nhang thấy chất ở bậc thượng bạn và việc ăn mà có cả đào thuyền thế vì cần lông đầu thuyền thế vì mà cả làng bạn này trong cái tập tập cắt đi khả trong này nè dừng miền cắt miền về đó dừng bàn vào riêng cho làm chạm tại đâyเราถ้ามันต่อปีอารามเนี่ยวิปูตารามที่มันดอกกันลงมันโนทวีต่อปีโนเตอร์กับการเมียนการลดเตอร์ในประเวงกระจายนะประเวงกระจายนะคือประเวงยัวนั่นยังไงพระราชาประเวงยัวตอนนั้นยังเรียนมากอดฉลาดดังกันเลยยังบอมตัดจามบ้านนะประเวงกระจายนะนั่นคือแต่ประเวงยัวนะประเวงยัวจะตัวเตอร์ประเวงยัวนั้นเป็นปีคณะได้ยังให้ทำประเวงกระจายนะนั่งประเวงกุปเจเตียนะต่อมามีนมโนทวีเรียปัจจนะมันตอนปีประเวงกระจายนะมันเนี่ยมีนมโนทวีเรียไว้ชนะbảo hành năng tầm âm miên chế cho buồn tapi menurut Virya Wacana mau yang cam tam miên chế cho buồn tầm âm miên cho phi cho buồn máu anh miên ta tiề bên đây đến lúc pra biệt ta bị bạ nè bị bạ cả tạ tiề làm phần nào nó cứ ta bị bạ phải chịu tạ tiề này để ra chất chỉ bị bạ về thời tạ tiề làm phần nào nữa thế mà đến lúc pra biệt ta bị bạ tạ tiề làm phần nào tapi tak tiada làm bana tới ban miền cả lệ cho càn phé cho về và nếu mà chấm lệch nữa nâng tiếp tàu nâng bị phù ta rằm và bị phù ta rằm và tiếp tàu nâng bị phù ta rằm với nơi về đây mà đào cần lông mà đầu phía đấy cái phù bị phù ta rằm cái đại miền cả lột tại vìการได้เป็นเมียนอารามนึกมาดากันลองโนทเวียแต่เป็นเมียนพะแวงกระจัดละนะยอนยังไงเป็นโนทเวียให้นังเสียจะวันไหนก็อันนั้นการทาขนมอภิภูตารามนี้การนาเบรลดเตอร์เบรลดตรมแต่จะวันยังไงป่ะเนี่ยลดตรมแต่เจ้าวันเนี้ยนะแต่ปีดังมาออกตรมเจ้าวันเนี้ยนั่งแต่บ้านมาก็มีการแถลงจอการเปียพะแวงโรงพยาบาลประเจ้าเทธาในแถลงจอการพะแวงก็เอาไปได้ลงปรับทำเป็นเมียนเนี่ยมันเมียนการลังเลยแต่ที่ลำปนะเทป่ะยังขนมอภิภูตารามคือมันเมียนนะการลังเลยแต่ที่อะไรป่ะมันเมียนการลังเลยแต่ที่วันนี้ยังที่เยี่ยมนั่นแต่ได้สร้างเรียนยังใบโลกูตัววิทยในกังกรามเนาะป่ะกรามนะđể ra lục ati bài môn ati bài bằng hết bạn lục từ cù mê riêng đó là càng cào từ cù mê riêng là càng cào nó tiếp tục đừng mê riêng đi bằng ở dương miền cả tới miền phía dương các bạn
រៀនទៅយើងសិក្សាកត់ទៅបាទយើងកត់ចំណាំអីតាមហ្នឹងណាហើយថាមានឱកាសរៀនបាទយើងកត់ចំណាំចឹងដល់ប៉ុណ្ណាប៉ុណ្ណាគ្រូមកនេះតិចពុទ្ធារាមពុទ្ធារាមសបាយគេថាđang cần đặt xe xe rộp tỉnh mà bảo xe xe rộp tên tí nữa bảo là chẳng tầm năng lắm cái đã thà rõm tám mà đồ thủy nhá vậy nhớ nó đã chẳng làm chuyện người thế rõm tám mà đồ thủy mà rõm tám mẹ đồ thủy rõm tám mà đồ thủy nhân cái đấy nè rõm tám mà đồ thủy đừng đã máu là tìm muối nữa tìm muối nó chẳng thà vị phù tà rõm nữa vị phù tà rõm vị phù tà rõm vì phù tà rõm ấy bây giờ gì vì rẻ tới vì khả năng đang vì gì bập hết tại tia làm bạn đã vì rẻ nữa ini khả năng mà ta sẽ vật thèm đấy ta tại tia làm bạn đã vì rẻ nhưng ta sẽ bài thầm mà đa cảm án mình bạch cù rồng vùng này thế đó đây bà ta chẳng cù uống cù màu nè chẳng sẽ thầm đá cảm án tại thầm cù đĩa đó và trong cái trong dân cù các bạn ở tập tận này
điện Mấy cài cu có băng gì chứ cừu. Belum cakru, tese tak tak. hả Nhưng cái nào ta xê ta so ta. tâm tờ ở đây thì nhung ta xe sao cả xe ta để ta sao cả ba nhung cái này thằng xe thằng sao cả ba thằng phu cả ba Bông nó có mán không trời. ra cả đấy nó đọc làm pi là ta này còn Nè. Tập pi cu ăn crop ở xê so với kia ní crop. đi buồn mùi bảy năm pin tôi ta đọc Ta buồn ta cả ba ta cu của đôi dập hầu. đây là đi buồn mùi bảy đọc đọc đi đọc buồn tôi trâm đã đọc buồn cả ba tam vuông đấy miền ấy thì dân cô lớn cả ba miền ấy bằng là sao dân cô lớn cả nó dân đã tập của ven cho nên phần dân cô lớn phần này nó bàn tập thì dân ban phu dân nó cái dân là xe so đạn mà và phần đây không mình đâu viên ấy anh là tây tạp ở viên rồi nè còn tây tạp ở viên thì ra mình cho làm miền tây tạng ở viên đấy anh miền thì nhưng tập ở viên cái chợ lần nào ấy phần này nhưng tập là ta sẽ so làm á còn thì viên ấy nó miền son đồ nó về viên cái chợ lần này về viên của bề trên thế nó mà miền nô thuê tapi menurut dia maka miền dạ vô ăn nó còn pi gần lại là Nó ăn mấy hạt tây tạo viện viếng chứ. vô ăn còn pi gần lại đi buôn và mùi và mắc ra miền là thì cái bàn là nước dân ta sẽ cái viên mà
ប៉ុណ្ណឹងទេតែយើងមានឱកាសទៅសេមកនឹងគឺថាវិភូតារម្មណ៍នោះភេទតតិលំបនវិរៈណាតតិលំបនវិរៈភេទតតិលំបនវិរៈនេះអាត្មាទៅសេប្រាប់ឲ្យញោមយល់ដែរតែក្នុងមេរៀនហ្នឹងលោកបានប្រាប់ឲ្យថាពវាំងញោនេះ Chị biết chậm là តើមកនេះកន្លែងមនោទ្វារវចនៈហើយនេះមកចវននេះ biết chậm là với nốt vì với chuyện vâng cho cái viên có cái chuyện tiện គឺនេះពេលពីរនឹងបានគេពីរនឹងយើងរៀនពីខាងដើមលោកមិនហៅថាពវាំងញោហើយ là biết chậm là cái có cái chuyện វាំងញោពីរខណៈលោកប្រើពាក្យថាពវាំងញោពីរខណៈ ទាំងពីរនោះញើដូចគ្នា ញោដូចគ្នាបណ្ដាកណ្ដាលនេះកាន់តែញោតែម្យ៉ាងនេះញោហើយវាបដាច់ខ្សែពវាំងផងអញ្ចឹង có cái chuyện tiện nó việc này បាទតែពេលថាវាញោហើយវាកាត់បដាច់ផងទៅគេហៅថាពវាំងក៏វិជ័យតៈមួយទៀតតែពិតវាញោដូចគ្នាទេបាទ อันนี้ได้ขนมមេរៀនអញ្ចឹងលោកប្រាប់ថាតនេះដែលលោកហៅថាពវាំងកច្ចលណៈណាតែពវាំងកច្ចលណៈប្រែមកថាពវាំងញោណាតនេះប្រែថាពវាំងកច្ចលណៈ là này bao nhiêu ăn buồn đấy ពវាំងលណៈតែណាចឹងតនេះយើងហៅថាពវាំងកច្ចលណៈនិយាយថាពវាំងកច្ចលណៈបើរួមមកយើងហៅថាពវាំងញោណា อันนี้จีบวนก็ยังให้ตาเจียวันเนี้ยเจียวันเนี้ยนะทีนี้ตอนนี้ได้ลบปราเปทาวิปะทีนะขนมเรียนเนี่ยลบปราเปทาวิบะตะตีนะนี่จะเซนี่เซตามเรียนนะไม่ยอมมือโยนเลยอันนั้นวิปากะเคยก็อ่านตามวิบะตะตีลามปนะนะก็ยังอ่านตามวิปากะตะตีลามปนะเช่นคำนั้นฟังต่อมาก็มีอะไรแต่ยังเตะมาเตีย nhưng ở miền đi tế
តមកយើងបើតសេពីមកយើងដាក់វិភូតាអារម្មណ៍បាទវិភូវិភូតាអារម្មណ៍នឹងវិភូតាអារម្មណ៍នេះប្រភេទវិរៈហ្នឹងគឺត្រឹមតែជាប្រព័ន្ធណាគេថាជាវនៈវិរៈបាទជាវិរៈបាទជាវនៈវិរៈប៉ុណ្ណឹងមកយើងដាក់តែខ្ញុំសរសេរគូសតាមហ្នឹងមកបាទប៉ុន្តែបើវាអត់មានតទាទេណាចាប់ត្រឹមចង្វាន់បាទrồi ấy giờ rồi á Nâu nụ chả. ខ្ញុំចង់សរសេរថាសក៏បានគូសអញ្ចឹងក៏បានបាទ nôm tô mồ អាការគូសវងនោះវាគាត់តែគូសមើលទៅវាមើលស្អាតយ៉ាងយើងគាត់តែសេរថាសដែរបើយើងមើលទៅសេរថាសទៅវាមើលទៅវាដូចអត់សូវដាច់ពីគ្នាណាបាទគូសវងមើលទៅរៀងដាច់ពីគ្នាល្អវាតួអក្សរណាដែលយើងទៅសេរក្នុងវងវាដាច់ពីគ្នា Thằng crom ní ọt miên nè. Ọt miên tạ tìa. ច្រើនក៏អត្ថទានឯង Thế mà ចឹងវាឈ្មោះថាវាត្រឹមតែជាវនៈវារៈហ្នឹងជាវនៈវារៈ dạ, dạ. Ọt miên tạ tìa miên tạ. Miên tạ thẹt tiếng. ជាបនហើយវាធ្លាក់ទៅប្រវាំងតែម្ដងណាបាទ Thế mà រួចហើយខ្ញុំរួចណាខ្ញុំមករួចនៅយ៉ាង nào chả បាទ nào គូ00ដែរ cú đá chả នៅបន្តិចលោកម្ចាស់កណាកណ្ដឹងដែរ បាទនៅគូទៅបើថានៅបើរួចហើយអាចទៅទៀតស្ដាប់សេចក្តីអធិប្បាយតែបើនៅគូទៀតទៅបាទនៅក្នុង
អារម្មណ៍តាមមโนទ្វារមានតែពីរប្រភេទហ្នឹងទេណាបាទមានតែពីរប្រភេទហ្នឹងទេមានទីមួយគឺយើងហៅថាវិភូតារម្មណ៍ហ្នឹងមិនថាវាច្បាស់ណាវាប្រកាសច្បាស់ Rồi ai chứ? តាវិភូតារម្មណ៍មិនថាវាមិនប្រកាសច្បាស់ហ៎ណាយើងហៅអារម្មណ៍ហ្នឹង Người hơi lùng chả. ចា៎បងនេះគាត់ថាយើងគូជាខាងដើមដំបូងទៅទេហើយមើលទៅយើងនឹងគូអธิบายលោកអธิบายខាងក្រៅខ្ញុំយើងមានតាណាត្រូវមកនិយាយគ្នាបន្ថែមយល់បន្ថែមត្រូវសរសេរហើយបន្ថែមទៀតនឹងចាំយើងសរសេរទៀតអញ្ចឹងណាបងតែគាត់ថាយើងមកចាំថាវិភូតារម្មណ៍មិនថាអារម្មណ៍ដែលប្រកបច្បាស់អវិភូតារម្មណ៍មិនថាអារម្មណ៍ដែលមិនប្រកបច្បាស់ប៉ុន្តែពាក្យថាមិនប្រកបច្បាស់ក្នុងទីនេះវាគ្រាន់ថាវាមិនច្បាស់ដោយអវិភូតារម្មណ៍នេះវិភូតារម្មណ៍នេះមិនថាអារម្មណ៍វាច្បាស់មែនទែនទៅវារហូតដល់ថាជាបច្ច័យអីប្រព្រឹត្តទៅតាមពីរវាងកច្ចលណៈញ័រពីគណៈហ្នឹងទៅដល់មកតតិវាអាចការតតិបានតែបែបនេះយើងហៅថាតតិតែម្ដងតែម្យ៉ាងក៏បានដែរតែអាត្មាតាសេនេះវិបាកតតិលំបណៈនេះគឺសេតាមមេរៀនទេហើយពវាងពីរគណៈនេះយើងហៅថាពវាងកច្ចលណៈនេះនៅថាយើងធ្លាប់ដឹងឈ្មោះថាពវាងកច្ចលណៈពវាងគុបិជេតៈនេះក្នុងមេរៀនលោកប្រើពាក្យរួមតែមួយអញ្ចឹងពវាងកច្ចលណៈហើយតនេះគឺមโนទ្វារាវចនៈនេះណានេះតួនេះមโนទ្វារាវចនៈណាយើងតំណាងអសមោនេះមโนទ្វារាវចនៈនេះតែអាត្មាគាត់បានទៅសេហ្នឹងទៅមុនមិញអាត្មាថាចង់ទៅសេដែរទេសេអសនតិចណាស់តែមិនទៅសេក៏បានយើងដឹងធ្លាប់ចំណាំចាំមកយើងដឹងថាហ្នឹងមโนទ្វារាវចនៈបាទយើងរួចហើយទៅមើលមេរៀនអธิบายបន្តបាទមើលការអธิบายរបស់លោកណាមិនដោយសារលោកនិយាយរួមបាទអธิบายមโนទ្វារវិធ័យវិរៈដែលមានជាអ្នកជាកាមាវចរៈចវណ្ណជាកាមាវចរៈយើងធ្លាប់រៀនដឹងទូទៅហើយមានប្រមាណចវណ្ណជាកាមាវចរៈញោមចវណ្ណជាកាមាវចរៈមានប្រមាណចវណ្ណជាកាមាវចរៈញោមមានប្រមាណលេងញោមចវណ្ណជាកាមាវចរៈមានប្រមាណខ្ញុំមកចានខ្ញុំតូចភ្លេចអត់លេងខ្ញុំមកតណាហើយនេះចវណ្ណជាកាមាវចរៈខ្ញុំតណាចាស់មិនឆ្លើយមកចានអីតណា Nam chắc rú. Chứ bên cầm ma về chật ạ. Bên Ma mà về chật cái. Nhưng mà phê mình buồn. យើង29មកចាន់មានប៉ុន្មានកាមាវចរៈចវណ្ណជាកាមាវចរៈចាន់តែនេះចាន់ធ្លាប់ទៅហៅថាកាមចវណ្ណហ្នឹងចឹងតែមកសួរថាចវណ្ណជាកាមាវចរៈវិញបាទ Nhưng cái nam phê à cầm ma về chật ạ. Chắc rửa ta phát phía ta tí con xăm về nhỉ. អញ្ចឹងក្នុងទីនេះលោកប្រើពាក្យអញ្ចឹងឯងនេះណាជាវណ្ណៈជាកាមាវចរៈមិនន័យថាយើងនិយាយទៅថាចវណ្ណជាកាមាវចរៈមិនចឹងណាអញ្ចឹងចវណ្ណជាកាមាវចរៈមាន29 នេះដែលយើងតែងតែហៅថាកាមចវណ្ណណា Cái nó là cầm ma về chật ạ. Nhưng mà đang quỳ rôn nữa. Để cầm về chiều ăn cầm ma về chật ạ. តែងតែហៅថាកាមចវណ្ណបាទ Đang quỳ kịch rồi.
Ô cam mình chưa vẫn hay buồn cái cam ma về chả ô cam với đặc nia ta quỳ rôn này ចឹងយើងមកអธิบายមโนទ្វារវិធ័យដែលមានជាវ័នជាវណៈជាកាមាវៈចរៈណាណាពេលយើងមើលអธิบายទៅថាតាមមโนទ្វារព្រះរតេចាមិនបានពោលថាប្រសិនបើអតិមហន្តារម្មណ៍ជាដើមព្រោះចិត្តដែលប្រព្រឹត្តទៅតាមមโนទ្វារដែលមានកាមធម៌ជាអារម្មណ៍រមែងមានអារម្មណ៍ជាអតីតក៏បានជាអនាគតក៏បានទើបមិនអាចកំណត់អារម្មណ៍ដោយអំណាចជាអតិមហន្តារម្មណ៍អារម្មណ៍ដែលមានអាយុច្រើនក្រៃលែងជាដើមបានព្រោះអតិមហន្តារម្មណ៍លោកកំណត់យកអារម្មណ៍បច្ចុប្បន្នតែមកដល់កន្លងបញ្ចទ្វាប៉ុណ្ណោះព្រោះហេតុនោះដើម្បីនឹងកំណត់យកអារម្មណ៍នោះដោយអំណាចជាវិភូតារម្មណ៍អារម្មណ៍ដែលប្រកបច្បាស់និងអវិភូតារម្មណ៍អារម្មណ៍ដែលមិនប្រកបច្បាស់ប៉ុណ្ណោះព្រះនរោធិចាទើបពោលថាប្រសិនបើវិភូតារម្មណ៍ដូច្នេះជាណានឹងលោកចង់និយាយថាក្នុងមេរៀនកណ្ដាលលោកប្រើពាក្យថាប្រសិនបើវិភូតារម្មណ៍នោះវាមកដល់កន្លងនៃមโนទ្វារនេះលោកលើកយកពាក្យថានេះប្រសិនបើវិភូតារម្មណ៍មកដល់កន្លងមโนទ្វារចាតែព្រះអនុទ្ធចារលោកប្រើពាក្យហ្នឹងថាប្រសិនបើវិភូតារម្មណ៍លោកអត់ប្រើពាក្យថាប្រសិនបើអតិមហន្តារម្មណ៍ទេបាទដោយសារប្រភេទអតិមហន្តារម្មណ៍រាប់យកអារម្មណ៍ដែលជាបច្ចុប្បន្នចូលបានបាទតែក្នុងមโนទ្វារនេះដឹងអារម្មណ៍ដែលជាអតីតនិងអនាគតបាទនេះតកតងនឹងកាមចវ័នណានិយាយក្នុងទីនេះគឺយើង complete ថានិយាយតកតងក្នុងទីនេះនិយាយពីតកតងនឹងកាមចវ័នដែលជាកាមាវចរៈបាទនេះយើងឃើញលោកប្រាប់ថាមโนនេះជាមโนទ្វារដែលមានកាមធម៌ពីទីសួរលើកាមធម៌មានអីខ្លះហើយយើងមើលថានេះតែតងនឹងមโนទ្វារដែលមានកាមធម៌ជាអារម្មណ៍នឹងជាអតីតក៏បានណាតាមមโนទ្វារហ្នឹងណានេះជាអតីតក៏បានអនាគតក៏បានអាហ្នឹងដែលលោកកាន់យកតាមមโนទ្វារណាលោកកាន់យកដោយអំណាចជាអារម្មណ៍មួយដែលប្រព្រឹត្តទៅតាមមโนទ្វារបានហ្នឹងគឺអញ្ចឹងបងហើយបានយើងមកមើលមួយវគ្គបន្តិចដែលលោកថាតនេះបាទចាំនិយាយគ្នានេះថាទៅមិនអាចកំណត់អារម្មណ៍ដោយអំណាចជាអតិមហន្តារម្មណ៍អារម្មណ៍ដែលមានអាយុច្រើនក្រៃលែងទេព្រោះថាអតិមហន្តារម្មណ៍ហ្នឹងលោកកំណត់យកគេមិនអតិមហន្តារម្មណ៍លោកកំណត់យកអារម្មណ៍បច្ចុប្បន្នណាប្រការនៃកំណត់ដោយអារម្មណ៍ដែលជាអតិមហន្តារម្មណ៍គឺនិយាយពីវាអារម្មណ៍ជាបច្ចុប្បន្ននេះអតិមហន្តារម្មណ៍នេះណាវាដោយអំណាចជាបច្ចុប្បន្នឥឡូវតាអារម្មណ៍ដែលជាបច្ចុប្បន្នហ្នឹងមកដល់កន្លងនៃបញ្ញទ្វាប៉ុណ្ណោះនេះតើយល់ហើយ
ស្មាកាន់តែនាំញោមមើលចំណុចបន្តិចសិនក្នុងមួយចំណុចទាំងអស់នេះហេតុអីបានអธิบายរួមមកទៅនេះគឺលោកចង់និយាយថាតាមមโนទ្វាគឺកំណត់យកអារម្មណ៍ដែលជាវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍មិនបានកំណត់ដោយអំណាចជាអតិមហន្តអារម្មណ៍ជាដើមទេណាញោមបាទចំណុចនេះគាត់ចង់រួមប៉ុណ្្នឹងឯងចង់និយាយរួមប្រាប់យើងប៉ុណ្ណឹងតែតើនឹងមโนទ្វាដែលមានកាមធម៌ជាអារម្មណ៍ណាហើយមានកាមធម៌ជាអារម្មណ៍ហ្នឹងគឺកាមធម៌ដែលជាអារម្មណ៍ពេលហ្នឹងវាមានឈ្មោះថាជាវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍វាអាចបានឈ្មោះថាជាអតិមហន្តអារម្មណ៍ទេបាទតើណែញោមស្ដាប់តើណែមកចំណុចនេះគឺចំណុចដែលលោកកដោបរួមគឺលោកចង់និយាយថាមโนតាមមโนទ្វាហ្នឹងគឺវាមានកាមធម៌ជាអារម្មណ៍ហើយពាក្យថាមានកាមធម៌ជាអារម្មណ៍ហ្នឹងតែកាមធម៌ហ្នឹងគេសន្មតឈ្មោះវាទៀតថាជាប្រភេទវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍បងហ្នឹងដែលជាអារម្មណ៍ដែលវាអាចប្រកបតាមមโนទ្វាដែលកាមធម៌ក្នុងទីនេះមិនបានឈ្មោះថាជាអតិមហន្តអារម្មណ៍ឬក៏ជាមហន្តារម្មណ៍ប្រតារម្មណ៍អតិប្រតារម្មណ៍នោះទេបាទមកពីវាល្មិចលោកម្ចាស់មកពីវាល្អិតពេកណាលោកម្ចាស់វាមិនល្អិតទេដោយសារអំណាចទៅថាបើកាលណាបើនិយាយពីកាមធម៌ដែលជាអតិមហន្តារម្មណ៍ជាដើមនោះវាអារម្មណ៍ជាបច្ចោជាបានបាទតែដល់ពេលនិយាយអារម្មណ៍តាមមโนទ្វាវាអត់មានអារម្មណ៍ជាបច្ចុប្បន្នទេដែលតកតននឹងកាមធម៌នេះណាវាមានតែជាអតីតនិងអនាគតដូច្នេះវាអាចឈ្មោះថាជាអតិមហន្តារម្មណ៍ទៅជាដើមបានទេវាមានត្រូវមានឈ្មោះត្រឹមតែជាវិភូតារម្មណ៍និងអវិភូតាអារម្មណ៍ប៉ុណ្ណោះបងដោយភាពខុសគ្នាណាភាពខុសគ្នាទៅសេញោមឃើញតិចតែស្ដាប់តែពាក្យហ្នឹងក៏អត់ឃើញវាមិនយល់អតីតអនាគតអត់យល់មួយមនោទ្វានេះយើងមកទៅសេតែបន្តិចមកថាតាមមโนទ្វាណាដឹងឲ្យថាតាមមโนទ្វាអារម្មណ៍របស់វាហ្នឹងគឺលោកបានបញ្ជាក់តទៅនឹងអារម្មណ៍ពីរខាងលើនេះគឺយើងហៅថាវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍ប៉ុន្តែលោកថាតាមមโนទ្វានេះនៅក្នុងទីនេះលោកចង់និយាយថាអារម្មណ៍របស់វាហ្នឹងមានកាមធម៌មិនចឹងណានេះកាមធម៌ហ្នឹងជាធម្មតាតាមមានចឹងមានកាមធម៌ជាអារម្មណ៍ចឹងមានកាមធម៌មានកាមធម៌ជាអារម្មណ៍
miền cam mà thoa chỉ á rồiនេះសម្រាប់តាមមโนអូទ្វាណាចឹងយើងមករបន្តិចទៅរកាមធម៌ហ្នឹងមានអីខ្លះកាមធម៌កាមធម៌បានដល់អីខ្លះញោមកាមធម៌ រូបសំលេងក្លិនរស កម្មធម៌អហេតុកៈ18 កាមធម៌បើយើងចាប់ផ្ដើមនិយាយមកគឺនិយាយពីរូបណាបាទរូបបានប្រមាណរូប រូប28 រូប28ចិត្តប្រមាណដួងចិត្ត 54 ចិត្ត50 54ដួងណាចិត្ត54ដួងតមកក៏ចិត្ត10ប្រមាណចិត្ត10 52 បាទចិត្ត50ពីអ្នកឯងយើងហៅថាកម្មធម៌បាទកម្មធម៌ឬក៏យើងហៅថាកម្មាវិចរៈធម៌ហ្នឹងណាញោមបាទយើងច្រើនតែរៀនយើងហៅថាកម្មាវិចរៈធម៌កម្មាវិចរៈធម៌តែពេលមករៀនហៅកម្មធម៌ហ្នឹងគឺគេអត់យល់ទៀតឆ្ងល់នឹងហ្នឹងទៀតប៉ុន្តែនិយាយពីរឿងកម្មធម៌នេះកម្មធម៌ទាំងអស់ហ្នឹងណាញោមនេះហើយយើងគូមកមានចិត្តចេតសិកណាវាអាចប្រកាសបានដល់តាមមโนទ្វារហ្នឹងវាជាអតីតក៏បានណាជាអតីតនឹងណាអនាគតបាទអានេះដែលនៅក្នុងមโนទ្វារនេះយើងនិយាយតាក់ទងនឹងកាមចវ័នណាឬក៏ថាណាយើងនិយាយថាកាមចវ័នចាបាទនេះអានេះនិយាយតាក់ទងនឹងកាមចវ័នមโนទ្វារនៅទីនេះដែលយើងនិយាយនេះគឺនិយាយតាក់ទងជាប់នឹងកាមចវ័នណាកាមចវ័នកាមចវ័នជាទូទៅយើងដឹងហើយថាកាមចវ័នមាន29ណាបាទតែតឹងយើងនិយាយពីកាមចវ័នហ្នឹងបាទអារម្មណ៍ដែលជាកាមចវ័នឯងដែលវាមានប្រភេទជាអតីតឬក៏ជាអនាគតណាដែលវាប្រកបច្បាស់ណាប្រកបច្បាស់នឹងមិនច្បាស់តែកាលណាបើករណីនេះវាក្នុងប្រភេទកាមធម៌នេះដែលជាអារម្មណ៍ហ្នឹងករណីដែលវាប្រកបច្បាស់វាមានឈ្មោះថាជាអីវាមានឈ្មោះថាជាកាលណាបើប្រកបច្បាស់វាមានឈ្មោះថាជាវិភូតាអារម្មណ៍កាមធម៌ហ្នឹងណាថាវិភូតាអារម្មណ៍បាទវិភូតាអារម្មណ៍ដល់ពេលมันប្រកបច្បាស់មានឈ្មោះថាអវិភូតាអារម្មណ៍បាទ
នេះឲ្យពុតាបានឈ្មោះយ៉ាងតាមមកនេះទៅសេតិចទៀតមកដើម្បីជាបច្ចៈណាតាមបញ្ញត្តិវាតាមបញ្ញត្តិវាក៏មានកាមធម៌នឹងជាអារម្មណ៍ដូចគ្នាណាញោមណាមកសរសេរឲ្យញោមឃើញតិចប៉ុន្តែយើងត្រូវដឹងថាកាមធម៌ក្នុងបញ្ញត្តិវាហ្នឹងគឺបានដល់អីខ្លះកាមធម៌តាមបញ្ញត្តិវានេះដែលជាអារម្មណ៍ហ្នឹងសរុបមកតនេះគឺយើងបានចែកទៅជាអតិមហន្តារម្មណ៍តមកគឺអានេះមហន្តាមន្តារម្មណ៍បាទតមកគឺបរិត្តារម្មណ៍តមកនេះចុងក្រោយគេគឺអីគេក្រោយគេគឺអតិបរិត្តារម្មណ៍ចឹងប៉ុន្តែយើងត្រូវមកមើលក្នុងបញ្ញត្តិវានេះយើងដឹងហើយថាបញ្ញត្តិវាយើងថាទ្វា5ណាបាទបញ្ញត្តិវាយើងថាទ្វា5បាទតែអាត្មាចង់បញ្ជាក់តនេះលេខកាមធម៌ក្នុងបញ្ញត្តិវានេះបាទតែយើងប្រើពាក្យថាមានកាមធម៌ជាអារម្មណ៍ហ្នឹងក៏ពិតដែរណាមានកាមធម៌មកជាអារម្មណ៍បាទគឺមានពិតអញ្ចឹងមិនថាមិនមានទេតែគាត់ថាកាមធម៌ក្នុងបញ្ញត្តិវាហ្នឹងវាមានកំណត់ណាមានកំណត់មានកម្រិតថាយើងយកប៉ុណ្ណាណា
ตัวทำเมียนการมาทอจะรำแม้นแต่การมาทอได้จะรำขนมปัญจทวีนี้ที่บ้านแต่ดอลบ้านดอลเองรูปปารำเนี่ย sạch tiền rồi ปารำเนี่ยสัตเตียเนี่ยสัตเตียรำเนี่ยสัตเตียรำต่อมาเตียน con tiền rồi การเทียร là xa rồi ำเทียรำต่อมาเมียนรักษารำรักษารำต่อมาคือพาทเปีย tiền rồi พาทเปียรำพาทเปียรำนะอันนั้นรำปรามนั่งได้ให้ตารำได้ประกอบตามอารำปรามได้ยังไงไอ้บยังไงใครได้ใครแต่ปัญจารำมันยังยัง con cha rồi บยังไงชั่วโมงไปใครๆนะยังไงแต่ปัญจารำเนี่ยแต่วันนั้นบ้างนะ อันนี้คือแต่ปัญจารำปัญจารำเนี่ยต้องปรามนั่นคือแต่ปัญจารำปัญแต่ขนมปัญจารำเนี่ยได้ไปประกอบตามปัญจทวีโลกธาเจียไอ้เก๋อารำปรามนั่นตัวเจียไอ้ปะ bị phu ta rồi นะภูตารามนะเนี่ยดับเจเนี่ยนะอันนี้วิลธาไปประกอบตามปัญจทวีนะต่อแต่ปัญจารามนั่นจะปัจโจ phải chụp bằng ปัจจุบันนะนั่นจะปัจโจ ôi mơ tam đi đang mơ vô เปิดตามนะ mơ tam được phao đến đang mơ mạnh เดี๋ยวเพิ่นยังมาไปยังกับตอนโยนจับกันเรื่องในบ้านแต่เพิ่นไม่เป็นไรแต่ก็ได้ทมาปรงแต่เสถ้าเวทีปัจจุบันในขณะแต่ได้สาธมาเสปัญจารามตอนนี้ทมาไว้บะกูก็ดาวเทียทมาด่าไปกรมเลยแต่มันดองแต่จึงตามปัญจทวีนั้นก็มีอาการมาทัวนังเจียรำได้ปัญจกระดาการมาทัวดัจเจียรำนองตินี้ในบ้านดอแต่รู้สมเลงเคลิ้นรู้พาทับเปียนังตีแต่ยังให้ทำพาทับเปียรำนะปัจจัยเป็นยังให้เคลิ้นถ้ารู้สมเลงเคลิ้นรู้พาทับทับเปียให้รู้สมเลงเคลิ้นรู้พาทับเปียในเทียสาวได้ประกอบตามปัญจทวีทั้งปรามทวีทั้งปรามในบ้านคือต่อตะเจียปโจบานนะในปัจจุบันจังคือขนมอารามปรามเนี่ยได้ยังให้แต่ปัญจารามเนี่ยมวยนะโยมตรีจารถามมวยเนี่ยนะวิเมียนโอกาสการบานกรุบเนี่ยวิเมียนโอกาสสันนมัดชมูวิเทียบานแต่เจ็บบุญเนี่ยเจ็บบุญในเทียนะขนมมวยนะ
រូបារម្មណ៍មួយនេះក៏វាបានឈ្មោះ4ទៀតសន្មតទៅជាឈ្មោះ4នេះទៀតទៅជាឈ្មោះអតិមហន្តារម្មណ៍ក៏បានមហន្តារម្មណ៍ក៏បានបរិត្តារម្មណ៍ក៏បានអតិបរិត្តារម្មណ៍ក៏បានក្នុងមួយនេះណាទាំង5នេះបងវាបានឈ្មោះ4នឹងទៀតបងតែនេះបានលោកវិញបើឃើញច្រើនពេកណាវាជាញោមប៉ុណ្្នឹងទេអញ្ចឹងវាឲ្យបដូរពេលខ្លះយើងហៅថាតាមបញ្ញទ្វាមានកាមធម៌ជាអារម្មណ៍ដែលជាបច្ចុប្បន្នយើងចង់និយាយអញ្ចឹងក៏បានតាមបញ្ញទ្វាមានកាមធម៌ជាអារម្មណ៍ដែលជាបច្ចុប្បន្នតែដល់ពេលខ្លះយើងចង់និយាយថាតាមបញ្ញទ្វាមានរូបសម្លេងក្លិនរសផតពៈនឹងជាអារម្មណ៍ហើយរូបសម្លេងក្លិនរសផតពៈនោះជាបច្ចុប្បន្នណាតែពេលខ្លះយើងអត់ចង់និយាយចឹងទេយើងចង់និយាយថាតាមបញ្ញទ្វាមានអារម្មណ៍ដែលប្រកបនោះឈ្មោះថាជាអតិមហន្តារម្មណ៍មហន្តារម្មណ៍បរិត្តារម្មណ៍អតិបរិត្តារម្មណ៍ណាហើយសូថាអតិបរិត្តារម្មណ៍ចដើមនឹងយកអីមកជាអតិបរិត្តារម្មណ៍ក៏យករូបសម្លេងក្លិនរសផតពៈនេះដែលដើរតួធ្វើជាអតិមហន្តារម្មណ៍តើណាញោមតើណាដូចឈ្មោះយើងតែម្នាក់អញ្ចឹងយើងអាចផ្លាស់ប្ដូរទៅបានច្រើនណាញោមតាមពេលដែលយើងដើរតួអញ្ចឹងដើរតួជាអីអញ្ចឹងបងពេលនេះខ្ញុំចានខ្ញុំអីដើរតួធ្វើជាអ្នករៀនហៅថាកូនសិស្សបាទម៉ោងរៀនហៅថាកូនសិស្សបើម៉ោងក្រៅពីម៉ោងរៀនមើលអាត្មាដើរតួធ្វើជាម្ដាយធ្វើជាម៉ែធ្វើជាយាយធ្វើជាបងធ្វើជាប្អូនធ្វើជាមិត្តភក្តិអីចឹងទៅបាទអញ្ចឹងពេលខ្លះគេចង់និយាយថាមិត្តភក្តិខ្ញុំឈ្មោះមុំតែពេលខ្លះទៀតគេថាប្អូនខ្ញុំឈ្មោះមុំបាទអាត្មាថាកូនសិស្សអាត្មាឈ្មោះមុំប៉ុន្តែមុំហ្នឹងតែមួយប៉ុន្តែពេលខ្លះកូនសិស្សមុំពេលខ្លះម៉ែមុំពេលខ្លះប្អូនមុំពេលខ្លះកូនសិស្សមុំពេលខ្លះយាយមុំតែប៉ុណ្ណេះប៉ុន្តែមុំនៅតែមុំដល់តែសារធាតុវាគឺនៅដល់តែយើងអាចហៅឈ្មោះបន្ថែមសំទៅលើឈ្មោះមុំមួយទៀតណាដូចជាអារម្មណ៍ដែលជារូបសម្លេងក្លិនរសផតពៈនេះឯងវាអាចហៅក្តោបរួមថាជាកាមធម៌បាទជាកាមធម៌ឬក៏យើងហៅរួមថាជាអតិមហន្តារម្មណ៍បរិត្តារម្មណ៍អតិបរិត្តារម្មណ៍ទៅតាមបលតិស័កដែលត្រូវប្រើបាទប៉ុណ្្នឹងទេតែភាពខុសគ្នាគឺតាមបញ្ចទ្វាមានអារម្មណ៍ជាបច្ចុប្បន្នតែម្យ៉ាងណានេះរួចហើយញោមរួចហ៎ទៅណារួចហើយ ទៅព្រោះតែសេតបាត់ត្រូវចុចទៅឃើញចុះ
vài cái lệ tầm pòn tí cái đã anh đã xe em mà xe sẽ rộng tí thế vì xong ta mình sẽ rộng cả ba mình thấy ta sẽ rộng tất cả một này này ở trong thà ở nhôm chẳng nam chạm đấy mình gì bị ta tam bàn dịch thuyền nó miền Aram chỉ ba chỗ trong bàn và tam mình đầu thuyền vì miền Aram chỉ tây tạ thì là cột ấy bàn chẳng á anh ấy gì bị tệ tông chọc mà trong mình đầu thuyền này chọc tệ tông nâng cao mà chọc vốn nè đây lúc trong bề đến lúc ta cả chợ bên đấy chỉ cả mà vài chả nữa sẽ để chỉ cả mà vài chả đến chả hạn po khung chân nói đang lúc còn ở trong bây giờ đang vẫn đang thế khung bề đến đấy nè khung bề đến đấy bây giờ là này nhôm ta xe chẳng rồi cho nhôm từ ta xe nói nhôm mà trên xa tham mày mình tới đấy nó nhôm song kẹp chặt chỉ việc về má ấy chẳng phải chạy prap nhôm buổi tiết tha ta mano thuyết Aram đại chỉ cam mà thò nắng này còn ta mano thuyết vì miền châm mô thá chia vì phù tà rám nâng vì phù tà rám phần nọ nè vì anh ai miền châm mô thá chia tệ mà hàn tà rám rồi cái thá chia mà hàn tà rám chia parat tà rám chia tệ parat tà rám thế nè vì bạn châm mô trầm thá chia vì phù tà rám nâng vì phù tà rám thế ta mano đầu thuyết vì mình ai bồ thà tệ mà hàn tà rám tam mano thuyết bản tệ cầm nắp vô anh nhá lừa bạch chạy này ta cầm nắp vô Aram nó đòi ná chia về phù tà Aram nè đừng ngại về phù tà Aram phần nào nước ta mà đổ thuyền nè nắng chọc mà về ấy cả má dừng mơ biệt thà bọc đal cần lòng biệt thà mà đal cần lòng đấy chứ tại ai tạm bên nơi khăn đông pan nhặt phim đấy nó riêng viện đàm mà nè biệt thà mà đal cần lòng ở trên bài thà pro hai đại mà nốt phía bên bên chia và sạt đôi chia thuyết pram càng đàm biệt thà một đal cần lòng tớ mình miền sự cái đấy một đo rồi nhé đại là nộp phiếu đã bảo sát là muối để ban cho một tháng quy đừng xài từ tua bạc tục đôi đẹp bầu hải chấm nay cho ven đại miền khăn ông lùm đạp hàng đàm ông pi mà đồ thuê để bạch chân ạ đồ ái cho một tháng mà đồ thuê pro được cho nó có bây chia sự cái đấy rồi bảo bịa thả một đò còn đón mà đồ thuyền đi dạng để thả bàn đo ca đây là ròm nút chia phải trái ao phải viện nhô làm bấy ca cạn láng đấy đồ thuyền riêng và chân nặng đôi chân em nút ai bằng ní tầng năng bịa thả tụ mà đồ thuyền á sẵn đại giờ trắng cả là đại vì Aram năng mặt vừa ao vào viện nhô á Aram đại chỉ vào trái vừa vào viện nhô bán nó mà ta bắt cắt đào mà đồ thuyền nó trông mà đào con lông mà đồ thuyền ấy chừng mơ bà tam được nông pan giật phía vì tệ tàu năng phá sạt tờ rú á tại đặc biệt mà nô thuyền ấy vì tệ tàu năng phá sạt tờ rú tiền á nô thuyền nó vì tệ tàu năng phá sạt tờ rú tiền thà mà nô thuyền mình mến chia phá sạt đôi chữ phía pram khang đàm đặc biệt thà phá sạt nó chẳng gì phá sạt tờ rú pram nữa nè pram việc lấy thà phá sạt này
โนทวียังคลับเรียนขนมทวีนั่งอังทบันอะไรเก๋มโนทวีโยมโนทวีคลับเรียนมาในขนมปริเชติใบยังทบันอะไรเก๋ที่ทำมโนทวีนั่นนะลิงดัง ดัง เพลง มันต่อ มันเปิด ไอ้ปาเชติใบนะ แม่มือที่นั่นเราตั้งห้าเปียกแม่รวมมือที่มือ ยังเมื่อถ้าจำนายตัวเวียงได้มีนขนมหลมดับข้างดามเนี่ยอมปีมโนทวีเรียกว่าจะนานไว้ชั่วโมงทำมโนพี่เนี่ยตัวเวียงเนี่ยคือขนมนี้เราไปเจอทับตัวเวียงนะเนี่ยตัวเวียงได้มีนจำนายขันดามนมโนทวีเรียกว่าจะนะจัดการล่างนะตัวเวียงไหนชั่วโมงทำมโนโนทวีเนี่ยตัวเวียงเนี่ย เกี่ยวเบี้ยงโน้ตปีจะเกี่ยวเวิร์น chỉว่านั้นนะchỉมโนทวีเนี่ยจะวันไปกาตามมโนทวีป่ะจังมโนทวีนี่อังทอบันดาอะไรเก๋เนี่ยมโนทวีเนี่ยติดอันละลิงจ้ะเนี่ยบันดาไปเวียงกระจัดดับประมูล โน้ตปีมันเกี่ยวเวิร์นจัดห้าร้านตัดตีตัดมือ อันนั้นเตยนาอันนั้นจีปีปิดไทยจัดตามมโนทวีแต่อันนี้จีปีอังทอบมโนปีทำมโนทวีเนี่ยอังทอน้ำบันดาไปเวียงกระจัดดับ ดับบัว ดับประมูลเนี่ยป่ะไปเวียงกระจัดดับประมูลดวงเนี่ยไอ้ดาตัวถอยเจมโน nó đi này nó thì ăn hệ viên cái chân hệ viên cái chân lục luôn ทีนี้ลมปราบหนึ่งทันเนี่ยจำนายพระเวียงแต่มีอันขนองลมตาบข้างดามอมปีมโนทวีเรียวัจนะนู้ไอ้ชมูธรรมโนมโนทวีลบปราบในพระเวียงเนี่ยพระเวียงกระจัดในชมูธรรมโน hệ viên มโนทวีพอปันไตยังคลอบเรียนมาพระเวียงกระจัดเมียนประมาณยังคลอบเรียนมาปีปาริเชติใบยังดังนะแต่การไปเรียนตีใบกับปราบได้นะมโนทวีอังทอบันอะไรคลา hệ viên cả đập buồn cả đệ thị cả đập buồn cho tê cả đập buồn ป่ะยังมโนทวีนั่นก็บ้านดาวพระเวียงกระจัดดับประมูลในบรรดาตัวถอยเจมโนทวีป่ะ มโนทวีนอังคือบันดาลเพเวียงกระจัดดับผมบัวนะหลวงจ้ะ ครับป่ะนึกยังเรียนทั้งตีใบrồi áมาอาจจะเซอินเจเตมาก่อนอาจจะเซเลอร์นี่ได้เคยมันนำบานก่อนโจขนมเบเรียนอย่างโน้นนะยังอาจจะเรียนมือผ่าได้เช็ดตีใบบานเลิกลังไปจังอาเปียได้ยังปราศกับใบเชียร์สเกรดบอกเปียทำบอกดอกันลงมโนเทียนนี้อย่างนี้ถ้าบ้านดอกาได้อารมณ์ดูนู้เชียร์ปัจจัยเอาแผลเวียงย่อนะแต่ใบกาการล่างในอวัจนะโดยเฉพาะหน่วยนะจังอารมณ์วิเดไปอารมณ์ได้วิมินอารมณ์นั้นวิมาซ้ำกลัวมั้งวิมาเฟื่อเอาไปเฟียงนั้นหนัวจ้ะโยมหนัวมาเนี่ยbạn đó ca đại à rầm một luôn á nè rầm nó chỉ phải cháy ở bờ biển nhỏ nó là cái việc trái ông trẻ viên chả rầm nôn nôn nó xây cái à rầm nôn nôn nó bạn là rầm ở à rầm nôn nôn ăn đúng nên ram ram ปรำทางปรำเลย có à rầm nôn nôn à rầm tầng pram á bà tam tam nốt phía miền là ram tạt tì
អារម្មណ៍នោះនេះបើនិយាយពីរគឺបានដល់វិភូតាអារម្មណ៍និងអវិភូតា អវិភូតារម្មណ៍ ប៉ុន្តែបើយើងនិយាយឲ្យរួមមកគឺបានដល់កាមធម៌នេះមិនអញ្ចឹងណាកាមធម៌មានរូប28ចេតសិកចិត្ត54ហើយចេតសិក50 52នេះបើតកតងក្នុងនេះបើយើងចង់និយាយពីកាមធម៌ណាប៉ុន្តែបើដោយឈ្មោះរួមមានតែពីរវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍ប៉ុន្តែបើយើងចង់និយាយពីកាមាអារម្មណ៍មហកតាអារម្មណ៍លោកតរាអារម្មណ៍ក៏បានអានោះយើងរៀនពីក្នុងបរិច្ឆេទទី3នោះអារម្មណ៍មាន21នោះគឺស្ដានោះបាទអញ្ចឹងពាក្យថាអារម្មណ៍នោះគឺសំដៅយកវិភូតាអារម្មណ៍និងអវិភូតាអារម្មណ៍ហ្នឹងឯងតែវាមកប្រកបតាមមโนទ្វាណាណាអញ្ចឹងនិយាយអារម្មណ៍នោះបន្តិចណាអារម្មណ៍អារម្មណ៍នោះនឹងអារម្មណ៍នោះដែលជាហេតុឲ្យប្រវាំងញ័រហ្នឹងណាអញ្ចឹងយើងមិននិយាយពីអារម្មណ៍នោះអារម្មណ៍នោះគឺនិយាយមកគឺដល់វិភូតាណាវិភូតាអារម្មណ៍ណាវិភូតាអារម្មណ៍អវិភូតាអារម្មណ៍នោះគឺដាច់យកអារម្មណ៍ហ្នឹងអារម្មណ៍ពីរហ្នឹងតាមមโนแล้วពេលអារម្មណ៍នឹងដែលវាជាហេតុឲ្យប្រវាំងញ័រពេលណាអាតួប្រវាំងញ័រនេះគេហៅថាមโนណាតួប្រវាំងញ័រនេះតែវាជាហេតុឲ្យមโนទ្វារាវចនៈកើតណានៅវានេះគេថាមโนញោមត្រូវចាំណាមโนទ្វាហើយនិងមโนទ្វារាវចនៈចិត្តខុសគ្នាណាញោមបាទ នោះទ្វារាវចនៈចិត្តផ្សេងអញ្ចឹង មโนទ្វាផ្សេងបើយើងនិយាយប៉ុន្តែយើងពេលខ្លះយើងច្រើនតែនិយាយមโนទ្វារាវចនៈចិត្តយើងហៅថាមโนទ្វាណាប៉ុន្តែតួមโนទ្វានេះគឺផ្សេងហើយមโนទ្វារាវចនៈចិត្តផ្សេងបាទ មโนទ្វានេះនិយាយពីចិត្ត បើមโนទ្វារាវចនៈនិយាយពីចិត្តតែអានេះក៏និយាយពីចិត្តដែរមโนទ្វារាវចនៈនេះក៏និយាយមโนទ្វានេះក៏និយាយពីចិត្តដែរប៉ុន្តែគាត់តែវានិយាយពីចិត្តដែរតែវាបានដល់ពវាំងកចិត្តដែរបាទណាវាំងបានដល់ពវាំងកចិត្តណាប៉ុន្តែដល់ពេលមโนទ្វារាវចនៈនោះផ្សេងណានេះដល់ពេលពវាំងនឹងញ័រហើយជាហេតុឲ្យកើតមโนទ្វារាវចនៈមโนទ្វារាវចនៈនេះវាតែមួយតែឯងមិនអញ្ចឹងណាណាគេរៀនពីបទខេត្តទី7រួចតាមមโนទ្វាហើយមโนទ្វារាវចនៈទី3ច្បាស់ទី3រៀនពីទី3បាទនេះមโนទ្វាបានដល់ភាវាំងកចិត្តមាន19បើមโนទ្វារាវចនៈបានដល់ជាវាំងជាវណ្ណចិត្ត55តតិ11
កើតតាមមនោទ្វារ ណែតែពេលប្រវាំងនឹងញ័រវាចែកឲ្យកើតមនោទ្វារវចនៈ ណា តែប៉ុន្តែមនោទ្វារនេះក៏ចិត្តមនោទ្វារវចនៈនេះក៏ចិត្តដែរប៉ុន្តែគ្រាន់តែថាមនោទ្វារវាជាហេតុឲ្យកើតមនោទ្វារវចនៈមួយទៀតមិនចឹងវាបន្តគ្នាបាទនេះអារម្មណ៍នេះដែលវាមកប្រកាសដល់មនោទ្វារនេះតួនេះណាតែដល់ពេលវាមកប្រកាសដល់មនោទ្វារហើយបានវាជាហេតុឲ្យមនោទ្វារវចនៈចិត្តកើតមិនចឹងញោមបាទចឹងណាបើគូទៅអញ្ចឹងតែកន្លែងមនោទ្វារនេះដែលយើងហៅថាអង្គធម៌បណ្ដោះប្រវាំងកចិត្ត15តួនេះណាពេលមនោទ្វារនេះប្រវាំងកចិត្ត15គូក្នុងមិញណាហ្នឹងអង្គធម៌ណាបណ្ដោះប្រវាំងកចិត្ត15ចឹងប្រវាំងកចិត្ត19និងមនោទ្វារវចនៈចិត្តខុសគ្នា ខុសគ្នា ខុសគ្នាបាទណាប៉ុណ្ណឹងបាច់ទៅទាញទៅណាទៅអូចាំចឹងប្រវាំងញ័រនេះឯងកន្លែងប្រវាំងញ័រនេះឲ្យឈ្មោះថាមនោទ្វារដែលវាជាហេតុឲ្យពិធីចិត្តកើតឡើងមានមនោទ្វារវចនៈចិត្តក៏ដូចជាចវណ្ណចិត្តហ្នឹងកើតឡើងបានបាទរួចខ្ញុំរួចរួចទៅលឹងមកច្រើនដែរនេះបាទ វាជួយតើ ច្រើនពោប៉ុណ្ណេះហើយបាទសម្រាប់ចាំហើយក្រោយទៀតបាទនិមិត្តយប់ហើយទី10ម៉ោងម៉ាសកាទេឡើយ យប់នេះយប់ ច្រើន នេះ ផងជើញមកផ្សាយមេត្តាចិត្តដល់អស់គ្នាតិចណាបាទមកតទុក្ខបត្តាចិនទុក្ខាបយាបត្តាចិនពជាសោកាបត្តាចិនិសោកាហន្តសាពេបាឌិណោអិទាំងវោញាតៃណាងហោតោសុគតាហោតោញាតយោតើឯណាដែលខ្ញុំប្រការណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងប្រពន្ធប្រធមព្រះសង្ឃជាម្ចាស់សូមប្រពន្ធប្រធមព្រះសង្ឃជាម្ចាស់អត់នៅតូននោះដល់ខ្ញុំព្រះករុណាសូមអនុមោទនាសម្រាប់ពលីណាញោម